ជំរាបសួរបងប្អូនអរគុណថ្ងៃនេះសូមណែនាំបងប្អូនអរគុណអំពីវគ្គសិក្សាវេយ្យាករណ៍ភាសាកូរ៉េដែលវគ្គសិក្សានេះគឺសម្រាប់បងប្អូនដែលចង់ចេះភាសាកូរ៉េច្បាស់លាស់ចេះបកប្រែហើយបងប្អូនដែលសម្រាប់រៀនដូរវីសានៅប្រទេសកូរ៉េនិងសម្រាប់បងប្អូនដែលរៀនដើម្បីដូរសញ្ជាតិឬប្រឡងចូលសញ្ជាតិណាដល់វគ្គសិក្សានេះគឺយើងរៀនតាមវគ្គសាវេទនា program ដូចយើងបានមើលអញ្ចឹងនៅក្នុងសភៅនេះគឺជាសភៅសម្រាប់អ្នករៀនសាវេទនា programហើយបងប្អូនខ្លះគាត់រៀននៅក្នុងវគ្គហ្នឹងក៏តាមអត់ទាន់ដោយសារគ្រូជំនាញក្រេបញ្ញលលឿនឬក៏គាត់បញ្ញលអត់អស់អញ្ចឹងហើយសម្រាប់បងប្អូនដែលរៀនសាវេទនា program តាមមិនទាន់រៀនប្រឡងមិនជាប់ឬក៏រៀនអត់សូវយល់អញ្ចឹងអាចមកសិក្សាជាមួយខ្ញុំបានដោយខ្ញុំបានដកស្រង់នៅវេយ្យាករណ៍ទាំងអស់នៅក្នុងសាវេទនា program យកមកបង្រៀនពីកម្រិត1ដល់កម្រិត4តោះណាដល់ការបង្រៀននេះគឺខ្ញុំបានបំបែកជាសភើភាសាខ្មែរដែលមានទម្រង់បែបនេះអញ្ចឹងនៅក្នុងសភាភាសាខ្មែរខ្ញុំបែងចែកវាទៅជានិយមន័យនៃការប្រើប្រាស់តើវេយ្យាករណ៍នឹងប្រើរបៀបម៉េចហើយរបៀបប្រើប្រាស់តើវេយ្យាករណ៍នឹងប្រើជាមួយធាតុសព្ទប្រើជាមួយគុណនាមយើងប្រើរបៀបម៉េចហើយប្រើជាមួយនាមតើយើងប្រើរបៀបម៉េចតើអ្នកទាំងអស់បន្តមកយើងរៀនបំបែកដើម្បីយើងកាន់តែច្បាស់ថាអតីតកាលយើងប្រើរបៀបម៉េចហើយបច្ចុប្បន្នយើងប្រើរបៀបម៉េចហើយអនាគតយើងប្រើរបៀបម៉េចហើយបន្តមកនៅកន្លែងនេះក៏មាននាមណែនាមយើងប្រើវិមិច្ឆ័យបច្ចុប្បន្នហើយនៅអតីតកាលយើងប្រើរបៀបមិនបន្តមកយើងនឹងរៀនអំពីការបកប្រែនៅលំហាត់និងការធ្វើលំហាត់នៅក្នុងសភើសាវេទនាប្រូក្រាមផងដែរដូចបងប្អូនបានមើលនៅក្នុងសភើនេះហើយសភើរបស់ក្រសួងអញ្ចឹងក្នុងសភើរបស់ក្រសួងគឺគេចេញឲ្យតាមពាក់កណ្ដាលខាងលើនឹងទេអញ្ចឹងបងប្អូនខ្លះរៀនមួយជំនាញកូរ៉េតាមតួនបងប្អូនខ្លះរៀនមួយលោកគ្រូជំនាញកូរ៉េគឺតាមអត់តួនទេហើយលំហាត់ក៏បកចេញពាក្យក៏បកចេញប៉ុន្តែសម្រាប់ការសិក្សាជាមួយខ្ញុំបងប្អូននឹងចេះពីនិយមនៃការប្រើប្រាស់របៀបបំផែករបៀបបកប្រែនិងការធ្វើលំហាត់ទាំងអស់ដល់ខ្ញុំបញ្យល់ជាភាសាខ្មែរលំអិតសម្រាប់ជូនតើអ្នកទាំងនេះហើយការសិក្សាគឺយើងសិក្សាជាលក្ខណៈវីដេអូថតទេអញ្ចឹងខ្ញុំថតបញ្យល់ទាំងអស់ហើយខ្ញុំដាក់នៅក្នុងក្រុម Facebook ដែលបងប្អូនអាចមើលគ្រប់ពេលនិងគ្រប់ទីកន្លែងហើយមានកន្លែងណាឆ្ងល់បងប្អូនអាចឆាតខ្ញុំមកសួរខ្ញុំបន្ថែមលំហាត់ណាមិនយល់អាចឆាតមកសួរខ្ញុំបន្ថែមឬខមមិនខាងក្នុងវីដេអូបានតើអ្នកទាំងនេះអញ្ចឹងការសិក្សាគឺខ្ញុំធានាថាចេះ 100% ដោយសារបងប្អូនមើលហើយបកប្រែហើយអាចមើលបានគ្រប់ពេលដែលបងប្អូនទៅនេះហើយមួយទៀតជាពិសេសនៅបងប្អូនអាចឆានសួរបន្ថែមក្នុងការបញ្យលទទួលការបញ្យលអញ្ចឹងសម្រាប់បងប្អូនដែលខ្សោយវេយ្យាករណ៍ឬក៏រៀនជាមួយគ្រូជំនាញកូរ៉េតាមអត់ទាន់អញ្ចឹងអាចមកសិក្សាជាមួយគ្នាបានដោយវគ្គសិក្សាយើងបែងចែកជា2គឺកម្រិត1កម្រិត2មួយថ្នាក់និងកម្រិត3កម្រិត4មួយថ្នាក់ឬក៏បងប្អូនអាចរៀនទាំង4កម្រិតក៏បានដែរតើអ្នកទាំងនេះហើយសម្រាប់បងប្អូនដែលចង់សិក្សាអាចឆានមកកាន់ផេកហើយខ្ញុំនឹងផ្ដល់ព័ត៌មានបន្ថែមជូននិងចុះឈ្មោះដើម្បីសិក្សាជាមួយគ្នាបាទអូខេអញ្ចឹងអរគុណជម្រាបលាជួបគ្នានៅម៉ោងសិក្សាទាំងអស់គ្នា